រួយបានលើកឡើងរួយហើយថាដហេតិកាបាក់បោរបស់ប្រជាកសិករនៅសំលូតក្នុងខេមមេសាឆ្នាំ1967ប៉ូលីសនិងកងទ័ពរបស់សម្តេចសៀនុសម្เร็จបោសំអាតបណ្ដាញរបស់ពួកខ្មែរក្រហមនៅតាមទីក្រុងនានាក្នុងទូទាំងប្រទេសហើយអ្វីពីប្រូព្រឹតកានៅសំលូត ហ៊ <Five pressing minus West> ូអយសំដេចសៀនុទ្រុងជឿជាថាពួកខ្មែរកុំុនិស្តដែលព្រះអង្គហៅថាខ្មែរក្រហមពិតជាមានបំណងចង់រំលំរបបរាជានិយមនិងចង់ដណ្ដើមអំណាចពីព្រះអង្គមែនដូចបានលឺឡើងរួចហើយសំដេចសៀនុទ្រុងចោតត្រង់ត្រង់ថាហ៊ូយុនហ៊ូណឹមនិងឃីវសំផនជាអ្នកបង្កើតព្រឹត្តិការណ៍សំលូត សម្ដេចសានុថែមទាំងកម្រាមថានឹងបញ្ជួនខ្លួនបញ្ញវន្តទាំង3នាក់ទៅអោយតូឡាការសឹកកាត់ទោសទៀតផងអាយុបានជាហ៊ូយុននិងឃីវសំផនរុតជូលព្រីនៅថ្ងៃទី24មេសារីហ៊ូនឹមក៏រុតជូលព្រីដូចគ្នាដែរប៉ុន្មានខែក្រោយមកពូលគឺនៅថ្ងៃទី7តូឡានៅពេលនោះដែរពួកកុំយូនីសរ៉បរយនេះ រូមីនសាស្ត្រាចារ្យគ្រូបង្រៀននិស្សិតនឹងសិស្សនៃសាលាចិននានាផងក៏ផ្ដើមនាំគ្នារត់ជុលព្រីជាបន្តបន្តដែរម្ល៉េះគេអាចនិយាយបានថានៅចុងឆ្នាំ1967បកកុំមុនីសកម្ពុជាបាត់បងអស់រលីងមជ្ឈបាយរបស់ខ្លួនដើម្បីបន្តការតស៊ូបែបនយោបាយនៅតាមទីក្រុងនិងគ្មានលັດធិបទាល់តែសោះ ដើម្បីផ្ដើមការតស៊ូដោយអាវុធនៅក្នុងប្រទេសគឺនៅពេលនោះហើយដែលស olot Sao បើកអង្គប្រជុំដ៏សំខាន់មួយនៅក្នុងព្រីភ្នំនៃខេត្តរតនគិរីតៃអ៊ីសាននៃប្រទេសអង្គប្រជុំអនុម័តសេចក្តីសម្រេចចិត្តធំធំចំនួន3ទី1បកគូមូនីសកម្ពុជាសម្រេចចិត្តផ្ដើមការតស៊ូដោយអាវុធដើម្បីធ្វើបដិវត្តន៍បែបយូធីហ ংস ាទី2 បកកុម្មុយនិស្តកម្ពុជាសម្เร็จជជួមយ៉ាងសកម្មក្នុងสงครามវៀតណាមដើម្បីបណ្តេញចក្រពត្តិអាមេរិកចេញពីឥណ្ឌូចិនធ្វើបែបនេះពួកមីក្រូហូមសង្ឃឹមថាបានយុមិនឆាប់ពួកវៀតក៏នឹងប្រទេសจีนនឹងសម្เร็จផ្ដលជំនួយយុធធ ிய ដល់ពួកគេជាមិនខានទី3បកកុម្មុយនិស្តកម្ពុជាសម្เร็จប្រគល់ស្វ័យភាពទូលំទូលាយឲ្យដល់មីទឹកនាំកុម្មុយនិស្តនៅតាមភូមិភាគនីមួយៗ ដើម្បីបន្តការតស៊ូបែបនយោបាយនិងបែបយោធាតាមសមត្ថភាពនិងលទ្ធភាពរបស់ពួកគេរៀងរៀងខ្លួនពួកមេខ mâle ក្រហមគ្មានជម្រើសអ្វីផ្សេងក្រៅពីសម្ raiz ចិត្តបែបនេះទេតបិដ្ឋពីភូមិភាគមួយទៅភូមិភាគមួយទៀតនៅទូតៀងប្រទេសការតាកតងគ្នាមានលក្ខណៈពិបាកខ្លាំងណាស់ក al សម័យនោះអ្វីដែលពួកខ្មែរក្រហមត្រូវធ្វើនៅតាមភូមិភាគនេះមួយនេះក្នុងទូតៀងប្រទេសគឺស្វែងរកអាវុធ គឺងើបបះបោប្រឆាំងនឹងកងទ័ពព្រមទាំងកងនគរបាលនៃរបបសង្គមរនិយមរបស់សម្តេចសេនានុគឺស្វ័យភាពនិងសេរីភាពធំទូលំទូលាយរបស់ពួកគូមូនីសទៅតាមភូមិភាគនីមួយៗតាំងពីដើមដំបូងមកនេះហើយដែលប្រមាណឆ្នាំក្រោយមកធ្វើឲ្យពួកខ្មែរក្រហមមិនទុកចិត្តគ្នាក្របសំឡាប់គ្នាឯងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យ ឆ tamam. <ixoninterpret> <man qualified worldwide> ្នាំ1975 1979ចាប់ពីដើមឆ្នាំ1968តទៅការតស៊ូដោយអាវុធរបស់ពួកខ្មែរក្រហមខ្លាយជាការបិទចាក់ស្ដែងជីវទីហរនៅខែមករាឆ្នាំ1968ការប៉ះទង្គិចគ្នាតិចតួច តែជ្រើនករណីរវាងពួកខ្មែរក្រហមនិងកងកម្លាំងរបស់រាជរដ្ឋាភិបាលផ្ដើមកើតឡើងនៅក្នុងខេត្តបាត់ដំបងដូចជានៅបាយតំរាំក្នុងថ្ងៃ17មករាជាងដើមកាលនោះខ្មែរក្រហមជា20នាក់វាប្រហារទលឺទីតាំងយោធា1របស់រាជរដ្ឋាភិបាលហើយដណ្ដើមយកបានកំភ្លើងចំនួន32ដុំ កុធ្ឆៃ17មករាឆ្នាំ1963នេះហើយដែលក្រោយមកពួកខ្មែរក្រហមចាត់ទុកថាជាថ្ងៃកកើតឡើងនៃកងកម្លាំងបដិវត្តរបស់ពួកគេនៅដើមឆ្នាំ1968ដល់ដដែលលុះការប៉ះទង្គិចគ្នាក៏កើតមានដែរនៅបែកអ៊ីសាននៃប្រទេសរាជវិងក្រមជួនជាតិភៀកតិចស្មោះស្ម័គ្រនឹងខ្មែរក្រហមនិងកងទ័ពរបស់សម្តេចសៀននោះ យ yeah. <that incident should immunize��ing Baptist��> ៉ we ាងណាក៏ដោយរហូតដល់ឆ្នាំ1970កការបះតង្គិចគ្នារវាងពួកឧទៀមខ្មែរក្រហមនឹងរដ្ឋាភិបាលមានលក្ខណៈទូតតាចរពេះរពោះទៅប៉ុណ្ណោះភីច្រើនសុទ្ធសឹងជាឧបតហេតុដែលត្រូវបានមកកលាំងដោយភីគីរដ្ឋាភិបាលពីព្រោះកលនោះសម្តេចសិនុនឹងលុនលលើកទឹកចិត្តឲ្យកងទ័ពនៅນະកោបាលចិត្តបើកការវិប្រហាទៅលើពួកខ្មែរក្រហម មានដែរកាវីឈ្មោះយូយូម្ដងពីសํานាក់ថ្មែក្រហមនៅទីនេះឬទីនោះក្នុងគូលដៅដណ្ដើមនិងរឹបអូសយកអាវុធអាយុឲ្យបានជិតក្រោយក្រោយមកជាពិសេសក្នុងសម័យកម្ពុជាប្រជាធិបតេយ្យរបស់ពុលពតពួកមេថ្មែក្រហមតេទៅនោមព្រះនយោជថាបដិវត្តរបស់ពួកគេបានប្ដើមឡើងពិបាកដៃតទៅទីត្រង់នេះថ្មែក្រហមនយាយការពេត ទៅបិទរហូតដល់រដ្ឋប្រហារទម្លាក់សម្តេចសៀនុកងទ័ពខ្មែរក្រហមក៏ចែកជាទ័ពឧទាមតូចតាចមួយប៉ុណ្ណោះគ្មានអាវុធយុទ្ធភណ្ឌនឹងមានយោធាមណ្ដល3000នាក់ល្អផងហើយទៅមូលហេតុគឺមកពីបកកុំមុនីសវៀតណាមក៏ដូចបកកុំមុនីសចិនដែរមិនព្រមផ្ដល់អាវុធឲ្យពួកខ្មែរក្រហមទេដោយធ្លាប់បានលើកឡើងរួចហើយថារហូតដល់ថ្ងៃ18មីនាឆ្នាំ1970 សម្រាប់បកកុំានីសទីនខ្មែរក្រហមមានសំខាន់ដូចសម្តេចសៀអនុតិក្នុងក្រសែភ្នែករបស់ចិនកាលចំនួននោះខ្មែរក្រហមគ្រុនតៃជាពួកកុំានីសខ្មែរមួយក្រុមតូចដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ពួកកុំានីសវៀតណាមនិងដែលគ្មានអធិពលអ្វីទាល់តែសោះនៅស្រុកខ្មែរដោយគ្នាយ៉ាងដែរពួកកុំានីសវៀតណាមដែលជាអ្នកជួយការពារសន្តិសុខរបស់ពួកមេខ្មែរក្រហម ជាពិសេសក្នុងអំឡុងពេលប្រមាណឆ្នាំដំបូងនៃការលះក្លួនរបស់ពួកកែក្នុងក្នុងប្រីភពមិនចង់ឃើញពួកកុម្មុយនិស្តខ្មែរធ្វើការតស៊ូដោយអាវុធប្រឆាំងនឹងសម្ដេចសៀនុទេរហូតដល់ថ្ងៃ18មីនាឆ្នាំ1970ទាំងបកកុម្មុយនិស្តនិងទាំងបកកុម្មុយនិស្តវៀតណាមយល់ឃើញថារបបសង្គមរាជានិយមរបស់សម្ដេចសៀនុ ដែលមានទំនាស់ខ្លាំងឡើងខ្លាំងឡើងជាមួយអាមេរិកមិនយល់មិនឆាប់អាចនឹងបបងចោលនយោបាយអភិក្រិតនិយមគេត្រូវរងចាំរហូតដល់រដ្ឋប្រហារដំណាក់សម្ដេចសានុនៅថ្ងៃ18មីនាឆ្នាំ1970ទើបឃើញកងកម្លាំងបដិវត្តរបស់ពួកខ្មែរក្រមចាប់ដើមរីកធំធាត់លឿនរហ័សមែនទែននេះជាប្រតិបត្តិដែលខ្ញុំនឹងលើកយកមរនិយាយនៅសភាក្រោយ